Lobichachan. Lobichau. Lobichau. Chim can't change the Jimmy Lomichachim and thing. I'll be double take two. You through car, change them down. Akulumicha. Lomichachan. Lomanite. ไอ้ทรัมทุบไปเฮ้ยไอ้มื้อคือฉบับนําพนิให้เด้อไอ้ประกาศจะสบายจิตนะไอ้เตอรี่ทีนี้ตะตุลบนสะยืนคลายទៅជាអ្នកទោះទៅវិញអឺ กูสดายหน้าชั้นซีเลียงยืนกัดในក្នុងสบายกาลนี้ลุงมจ๊ะชั้นខ្ញុំពិតជាខ្មាស់លោកណាឯខ្មាស់ស្អីទៅអ្នកប្រាជ្ញដូចជាឯងអញ្ចឹងពូកែនិយាយពាក្យលងលោមគេណោះចំណាយយើងក៏ចាស់ណាស់ហើយគ្មានបញ្ហាអីទេបើគេមិនឲ្យយើងប្រយុទ្ធនៅលើសមរភូមិអញ្ចឹងចប់គុកក៏ចប់ទៅស៊ូស៊ឺពីមុនធ្វើត្បិតថាយើងមិនអស់ចិត្តចំពោះលោកប៉ុន្តែឥឡូវនេះយើងដឹងថាលោកមានទេពកោសលល្អណាស់ ซื่อๆไอ้นิยายเปียเปิ้นในក្នុងจิตตมือบ่យើងនៅក្នុងគុកសម័យរាជវង្សថាងនឹងហានយើងក៏ដូចជាលីកងដែរមែនទេបាទក្នុងសម័យកាលនោះលោកម្ចាស់ពិតជាដូចលីកងមែនซื่อๆបើកុំតែពេលនេះយើងជាប់នៅក្នុងទ្រុងកុំឲ្យយើងកាច់ដៃជាមួយលោកដើម្បីព្រមមានលោកម្ដងរឿងអីថាមិនបានលោកម្ចាស់ចាំមកផ្លែ ลูกมันจะอู้ปัญหาฉลาดนะไอ้ชักมันติดตัวบางโซ่สมอกลูกมันจะเฮ้อกระบะไม่สู้สื่อไอ้นี่จะมวยกีทำไหมบ้านจะกีโยพร้อมจะมวยหนังไอ้ยังช่ำท่าลูกมันจะช่างกัดได้จะมวยช่ำบ้านลูกมันจะมันชนะเต้ลูกมันจะมันเตินาเต้เฮ้อกระบะไม่สู้สื่อเนี่ยชักบักรอกช่ำเต้เฮ้อ เรื่องนี้ขยมเตรียมแต่ปัดเอาไอ้สกอร์สนัดไอ้ระบบขยมมาดองไอ้กูมันทุบไอ้ขยมไปซ้อคำปรังปรายอย่าอภิกรรมลังกายจัดตัวบ้าสนจะขยมมันปรังปรายเต้ทั่วยังไม่อายุชนะลูกมันจับบานเต้โล่มาสู้เสือยืนชนะปีดองใจมาดองไอ้อาจจะไทยหนึ่งลูกมันจับปัจจัยคลัง กูไอ้สสารแมนกุมเดินเวชไงพี่ฉับโจ้ครองตรงทวดอำนาจตะมกตีสุสึมนตรีนฟูเซียงแตงผลมามีนาจิมุกบอกก็ดำไปช่วยยืนตีมีแต่ลูกเต้ตะกาปียังกรุบยังปนตายระยะปีไปชนะมันนี่ยังถูกมาบลูจันตีเขา ลูกมันจ้าสมลูกมันจ้าก็มีเยอะดูชนิดไอ้ซื่อๆเข้มเติมสนเหรอไอ้เติมประหยัดครัวเหมือนเดิมฮะ
bằng sư sư chấm tư tàn chút đồng nào lúc mà chạy chân tới nè bảo chân mấy bạn chân này bảo sư đi bẹo dạng này mai chồng chấm xâm lập khuôn càng phí mà sân mình bắt ta hơn slap chứ càng lỗ slap ao chí đẹp slap nè bảo mà tên là dành chân tế bằng sư sư ở bốc chấm prem prai to su khai chỉ mì tốt mà nè tại tăng phí mà ai chồng chấm chụp tiệt máu quát mùi thang ai mùi thang ai đăng tay phải đứng prạ tiếp một phút tớ khai tớ chỉ dạng đi mà nó sạp bà ta hơn à vậy vậy cũng mà tôi tự lực quan tiết mà giang tiết có thua ăn thực hiện dạng đi bây giờ thẳng có mì cao phía ăn lực hơi bọn sư sư này dạy trâu trong này nè bà chân ta kết cụ dạy mạch đáy khi nhóm mình trọng sở mặt cổ xa tiết tế khi nhóm ta ta mà bốc chấm đâm bay rồi thì chui quát rồi hai chun bốc chấm ta lập tớ sở cùng nát vinh khi nhóm nâng thua đâm nát tớ cả lại bây chui lùi mà chà chân cứ chỉ đồng tâm trâu bọn tớ nè bà cụ ta châu rung không cảm bà lòng bà mình chân cụ xa vị chìa cùn ná bọn sư sư rưỡng ở bốc chấm dạy này khi nhóm khi mẹ rõm bà mẹ ra ca nghe rì chà tế mà giang tiết khi nhóm chìa mà nụ mình chân ao miên ở ná mà hàm khọt khi nhóm bù dân chụp khi nè rì thì ní bạn bọn sư sư sâu mạch bàn sốc sâu bàn sốc khang kra ta chạy khả năng cho ta khả năng bình tư thầy xa ai ta thua cả đốc khả năng sắp đạc ta bình bảo bảo thả lại ai thả bảo thầy đi bảo bảo ai ta bị bây giờ đạp tư bà chụp khả đi bắt đỏ bốc thầy ní khi chăm bàn chụp bằng bảo mình khang tư bật mẹn hai bốc tên ní ta chạy khả năng cho ta bình tư bàn tự dưỡng ลูกมันจะหางกลับตู่สู่ซื้อประหายจะตลับมาเรียนทนีหายแมนตีสู่ซื้อกู้แต่บัดนอนหายดอยซาแต่ประมาณทไก่บนคางจึงทะเลพลกาทื่อตำดาบีนการะอาอูให้ได้หายบานจีเมาบันตอนดอกสู่ซื้อเนื้อฟองเสียงระบายระบายคลังนะอาจเคยถากเก้มีนปริญญาเฉลี่ยไว้ประอังนึงประเทียนธนาไว้ตะกี้เต้เนาะจำปูเรื่องนี้อาดัตปริจีตายตังเกธนาเจียไว้ก็ตามดำนาเตจมันไตรประจำสำนักหานดิงลูกมันจะหานลูกยศอย่างไม่ตายเต๋อฮะเปรียออกเปรียบหักสัตย์ยันนี้ตู้บักกุมเต้าฟกเสียงเลยนี่บ้านเคยประจีเรียนู่ดาวสิกในซอกกอกตอบกาปีละออสู้สื่อปัจจีมีนเต็มก็สอดแบ่งเยอะมันตอนเกิดสัทธาโลกมันจะหารเป็นจัดสู่สื่ออย่างนี้ตีตู้บอกกุ้มกบบานตะตูลการได้ดอเปียดปริจีปีเรื่องกี่ได้ปนไตสู่สื่อมีนจัดอับนูนตะดอลฟงเสียไก่ชักบับมาดองหายมาดองตีนบันดาลทเวออยริชกาตุ่มดอกคณีอย่างคลังตู้บกุมโยธาบนดึกไตตั้งธนะสู่ซื่อกู้แต่อ่อยกี่เนื้อสำนักประวัติศาสตร์ดำใบดอกกาพิศอดเรียปิลบุยสั้นตืบบานกลับตู่พระองค์พระองค์มีพระดำริอย่างนั้นไหมเน่หรือนี้สายตะลือลูกประชาชนจ้ะจังกอบานยังไงตาชุ่ยๆบานตีมันการตีเพลิดระบำไปคอยแต่เฮ้ยเฮียรถเต้นมันกลัวโคตรในตีนิสซะแม่ไหนมันไหนตีนึกคำมุ่งไม่ไกลสำระกูยืนแต่ชุ่ยๆในตีนุเต้ซื่อไทยสายนี่ปุ่ยยืนโดนรถเต้นทำไมเต้ฟังฟูบ้านฉันชื่อมันจำบ้านยืนกลมจำนายเลยมาย่างตีตีนิชไงตู้ชีจังจูนก็ขมิ้นรถเต้นจูได้แต่จีมันจะเฮ้ยปุ่ยยืนชีรถเต้นเซนิตเวงมันการตีมันการตีนะมันการตีแม่มิ้งมันไหนตีเนี่ยนักก็ทางช้ำจิตนะจับจิตได้ในจมูกช้ำมีเรื่องไอ้กัวขายหนุ่มเต้ตาให้นายมิ้งในจมูกนี่เราบังซื้อมันได้มีเรื่องไอ้กัดลังเต้เหมือนเต้ป้าชายกูมาพิซซ่าเต้อ๋ออันยา
Ở con xe liên Cũng dùng ấy nà chào ná Cũng dùng ấy Cũng dùng ấy Mình đang chỉ dàng nà tí Sù mai mà đó tí Nhi chết ta dùng dàng ní Ơi Sù mai Nè tặng ọc nên cô cho tư Khiêm tờ rốc sẽ mình cho kiên tay Bạn sẽ đây Mình ấy tí Mà tớ khi mà anh chụp xuống chợ Nâng sự yên bán tiệt tí Bố dương thuyết đầm nà tầm một tà hơi Bọn ta phơ được tê khối bố dương mà anh tầm nà rối Mình bán chụp khả ní Vì có chỉ đừng việc xin nạp đây Rồi ta thầm mấy sao Thuyết đầm nà mình bán chứ ngay Hẹt ấy có bán chị bạn chẳng Ba mình miền rồi ta thầm mấy tê nữa Cứ mà anh tự rùi tê Thuyết chẳng mạch tớ Bọn sao đây Công kịch chẳng tiệt Mình chỉ đừng là ổ tê Nhưng đâu mà đốt mấy mươi tiếng Có đôi chị đồ là tết mấy đây Sư liên chỉ là vậy nè Nhưng bất chân gì ta đâu Cầm ra khơi bằng bỏ sợ xa kìa nè Tạm bật nè Không chật quán cứ sợ xa ai rồi thằng ai Bằng sợ đây Tạm ca dụt đang là bỏ ai Bà sân chỉ con bóng Bỏ cắt chìa Bỏ lòng chọp chìa mình trái thả tị bay Bằng sợ đây Bà sân chỉ chìa bỏ lòng chọp Tạo bằng sư sơ thuở bay tớ Quá đấy Tôi quán chỉ nè đẹp trăm kẻ ở buổi dương tư Bà sản nà Bà nè tầm bí bà lòng thươi chìa mình trái Chúng không biết càng nghiệt thứ Bà có chìa xu khôn chìa mình khán tê Chúng sọc chất đàm bài thươi mà hộ bộ niềng hộp cho Bọn chè đàm bài thươi mà hộp đây ấy Bà có chìa chê Cứ xa cả ra chân năm 1065 Su Sư Vô tật lọc mà biển chính Tà tu là càng nghiêng nơi khăn xâm nạp bà vọt ở xa Nơi khăn ở dụ 30 chân năm ปริญญาบัตรทัวร์การทัวร์ไอ้ไม่บ้านจิ้มมันสำหรับขนมแท้ปีบิดทั้งไงเต้ลูกครูใจมาให้ไอ้การเพิกชมกูแต่เตยจิ้มเรียบสู้ลูกครูปัตตาเปิดเรียบชมอัดปีนจิ้มเพลียมริชกาก็เอาชมแต่ตัวกลางยืนในทีมีแต่มาดองอ๋อสำนักประวัติศาสตร์เก่าบุญจำใบไอ้มันตอนมาดอริทินีก็มีการเรียบจำรู้แต่เฮยยืมดังท่าไอ้เนื้อแท้เรียบจำกิจการครูซาดบ่ไอ้ให้เนื้อทินีก็มีการระบุเชิญยังให้ยืมบ้านนัดลูกมันจับฟันนั่งลูกมันจับซื้อมากกว่ามาจูบไอ้ดอกทีนี้แต
ខ្ញុំពិតជាមានការរីកខ្លួនណាចាំបាច់រស់យើងធ្វើអីពួកយើងដឹកអស់ហើយការដែលឯងបបិញការងារនៅហ្វុងសៀងមួយកាក់មួយសេនក៏មិនសល់រឿងអីពួកយើងស្ងប់នៅផ្ទះចាំឯងយករបស់មកជូតធ្វើអីទីស្ដាប់លោកនិយាយលោកប្រកាសជាតែតែទទួលរបស់ពីគេហើយមែនទេឃើញទីគេចាប់ចំណឹកខ្សោយរបស់ខ្ញុំបាត់ទៀតហើយសូមគោរពលោកគ្រូសូមគោរពលោកម្ចាស់សឹកមកបាត់ហើយបាត់ហើយស៊ូស៊ូយើងសូមមើលឯងច្បាស់បន្តិចទៅមើលមានអីប្លែកទេពុកមាត់វែងជាមុនគូឲ្យស្ដាយណាស់ឯងជាអ្នកកាត់ក្ដីនៅស្រុកទូចតាច់3ឆ្នាំអ្នកកាត់ក្ដី3ឆ្នាំស្ដាដៃស្មើនឹងចវាយស្រុក10ឆ្នាំទៅទៀតលោកម្ចាស់ដូចជាសរសើរខ្ញុំពេកហើយស៊ូស៊ូឯងមកវិញលើកនេះដឹងតែពីមើលសៀវភៅការងារផ្សេងផ្សេងមិនបាច់ធ្វើឯងមើលសៀវភៅប្រវត្តិសាស្ត្រជាការល្អណាស់តាមពិតអ្នករៀនសូត្រដូចជាពូឯងមិនគួរបម្រើការងាររាជការទេលោកស៊ូបាហេតុអីទៅឬមួយលោកថាអូយ៉ាងសៀវនឹងខ្ញុំមិនមែនជាអ្នកសិក្សាដែរលោកចាប់កំហុសខ្ញុំទៀតហើយលោកទាំងពីរមកដល់ទីនេះមានរឿងអ្វីឆ្ងាញ់ណាស់ឥឡូវពួកយើងគួរតែស្ដាប់ស៊ូស៊ឺគេនិយាយម្ដងទៅយ៉ាងម៉េចដែរមែនហើយស៊ូស៊ឺនិយាយទៅមើលលោកម្ចាស់សុំជឿញសុំជឿញធ្វើការនៅហ្វុងសៀង3ឆ្នាំទើបខ្ញុំដឹងថារាល់សកម្មភាពរបស់រាជការគឺមានការតាក់ទងនឹងការស្លាប់រស់របស់ប្រជារាស្ត្រច្បាប់រាជការក៏មានការខ្វះខាតច្រើនដោយសារតែមូលហេតុនេះហើយបានជាធ្វើជារបស់យើងទន់ខ្សោយហេតុអីបានជាមានចំណុចខ្សោយច្រើនម្ល៉េះដោយសារតែប្រកាន់ច្បាប់ចាស់មិនល្អហើយមិនធ្វើការកែប្រែស៊ូស៊ូឯងនិយាយទៅមើលតើឯងបានឃើញច្បាប់ទម្លាប់ចាស់មិនល្អអីខ្លះមិនទាន់គិតច្បាស់នៅឡើយទេនៅពេលដែលខ្ញុំគិតច្បាស់ហើយខ្ញុំនឹងសរសេររបាយការណ៍ជូនរាជការអញ្ចឹងក៏ល្អដែរប៉ុន្តែមានរឿងមួយវាគឺជារឿងចាំបាច់
ឬអីលោកមេតបប្រចាំសពហ្វុងសៀងត្រូវបានចាប់ខ្លួនការពេលលោកមេតបឈិនបានចំណាយប្រាក់ពីរលឹងដើម្បីជួយដល់សពហ្វុងសៀងហើយបើគ្មានគាត់ជួយការកសាងភូមិរាជការនៅរូបចោតច្បាប់ចាប់កងតបនោះគឺមិនបានសម្រេចទេយើងលឺថាមេតបឈិនស៊ីលៀងនេះតែងតែប្រឆាំងជាមួយនឹងអីហេតុនេះបានជាពេលនេះអីបានជាការពារគេទៅវិញគាត់ថាធ្វើខ្ញុំពិបាកគឺជារឿងពិតប៉ុន្តែគាត់ជួយខ្ញុំក៏មិនតិចដែរកាលមកគាត់ក៏បានសរសួរជាមួយនឹងខ្ញុំវិញល្អណាស់ស៊ូស៊ឺសុំជាបដូប្រកាសសច្ចៈធម៌បែបប្រមាថ្ងៃទៀតយើងនឹងសុំរាជការសង្ឃឹមថាសម្រាប់ទោះដល់គាត់បានអ៎នេះគឺជាសារដែលខ្ញុំសុំសម្រាប់ទោះដល់ឈិនស៊ីលៀងតើលោកម្ចាស់អាចជួយយកទៅថ្វាយព្រះមហាក្សត្របានទេបានបំភ្លេចចោលគំនុំគំគួនឲ្យធ្វើយ៉ាងនេះត្រឹមត្រូវណាស់ ត្រឹមត្រូវជាលេខអត់មកខ្ញុំមកអ្នកមីងខ្ញុំគ្មានសំណាងល្អមែនមកដល់ផ្ទះក៏ឈឺតែម្ដងមកពីលើកមុនសម្រាប់កូនមិនបានខែខ្លួនមិនបានល្អក៏ប្រញាប់ញាល់ធ្វើការនាំឲ្យមានជំងឺជាប់ខ្លួនតាំងពីដល់មកសុខភាពនាងខ្សោយណាស់ អ្នកមីងអ្នកមីងនិយាយថាម៉េចនេះមកពីបងស្រីមានផ្ទៃពោះខ្លួនក៏ធន់ជាងមុនគួបផ្សំនឹងជំងឺផ្ដាសាយនេះក៏ជារឿងធម្មតាដែរមើលថែស្រួលបុលតើប្រកាសជាជាមែនហើយមែនហើយសឿលៀននិយាយត្រូវអ្នកមីងខ្ញុំយកធម្មដងនេះគឺខុសការពីដែលខ្ញុំបង្កើតសុមាកុំនិយាយផ្ដេសផ្ដាសសុមាគឺនាងជាអ្នកបង្កើតមានអីគួរឲ្យបារម្ភទៀតនោះ នេះជាការពិតណាស់ប៉ុន្តែខ្ញុំនៅតែមានការបារម្ភបងស្រីកំព្រួយមានបងសុសឺនៅក្បែរនៅមានការបារម្ភអីទៀតជំងឺរបស់វ៉ាក់ហ្វូមកពីហត់នឿយតាមផ្លូវណាផ្ដាសាយទៀតផងលោកគ្រូលីវដាក់ថ្នាំធ្ងន់ខ្លាំងណាស់ពុកមានប្រាប់លោកគ្រូពេទ្យពីរឿងវ៉ាក់ហ្វូមានទម្ងន់ទេគាត់ពិនិត្យជីពចោវ៉ាក់ហ្វូប្រកាសជាដឹកហើយ បងស៊ូស៊ឺអូអ្នកប្រជញ្ញលោកអ៊ំពុកគេគឺជាកូនរបស់លោកមេតបឈិនស៊ីលៀមអ្នកប្រុសឪពុកខ្ញុំពីម្សិលមិញស្លាប់បាត់ទៅហើយថ្មីមិនបានចិញ្ចឹមឪពុកខ្ញុំឆេវឆាវត្រមឈឺចាប់អាម៉ាស់មុខមិនបានណាចាស់ទៀតផងហេតុនេះហើយក៏ស្លាប់កាលពីម្សិលមិញហេតុអីគិតមិនបានវិញឆ្កែសោះរាជការប្រហែលជា បងស៊ូស៊ឺទៅថ្វាយព្រះរាជាទៅហើយរាជការមានការសម្រាប់ទោះប៉ុន្តែពុកខ្ញុំថាឆាកជីវិតគឺដូចជាការយល់សពស្លាប់ឬរស់ដូចតែគ្នាមកពីគាត់ទេដែលមិនចង់រស់ឆាកជីវិតដូចជាការយល់សពតែអ្នកប្រុសក៏ចង់រៀបចំយ៉ាងម៉េចថ្ងៃស្អែកខ្ញុំនឹងរៀបចំជូនសពរបស់ពុកខ្ញុំទៅកាន់ស្រុកវិញខ្ញុំនឹងទៅជួបដំណាក់គាត់បងស៊ូស៊ឺមិនបានទេច្បាប់មហាសង្ឃកំណត់មន្ត្រីមានទោសស្លាប់នៅក្នុងគុកមន្ត្រីត្រូវដង
ខ្ញុំមានការរវល់សូមលាតមុនហើយក្មួយប្រុសសូមទៅបាត់សុខសូមអ្នកប្រកាន់ចិត្តទៅថ្ងៃក្រោយជួបគ្នាឡំបងសុសឺពីបោះហើយអ្នកស្រីឈឺពោះខ្លាំងណាស់ប្រហែលជាប៉ះពាល់គាត់នៅក្នុងផ្ទះហើយទីត្រមបន្តិចស្រីទៅណាបងហូបងស្រីត្រមទៅបងបងហូចាំមិនថាប្រហែលជាសម្រាប់កូនមុនពេលកំណត់ឈប់ទៅតាមយមមកបងហូបងហូលោកម្ចាស់លោកម្ចាស់ឆាប់ទៅរកយមទៅអ្នកស្រីប្រហែលជាសម្រាប់កូនមុនពេលកំណត់ហើយឆៅគូអោយឆាប់ឡើងបងសើសើជាមួយខ្ញុំនេះប្រហែលជាមិនជាទេកុំភ័យអីយមមកដល់លើនេះហើយគេមកដល់លើនេះហើយបងប្រុសបងប្រុសឈាមបងប្រុសឈាមបងស្រីមានឈាមទៅប្រាប់ពុកឲ្យយកថ្នាំគាត់ឈាមមកភ្លាមបងហ្វូបងហ្វូបងហ្វូកុំបំភ័យមីណាសៀវលៀនវ៉ាវហ្វូយ៉ាងមិនក៏ហើយបងស្រីមានឈាមច្រើនណាស់បងប្រុសឲ្យខ្ញុំយកថ្នាំគាត់ឈាមបាទយើងទៅផ្សព្វថ្នាំខ្ញុំមានអារម្មណ៍ថាឈឺពោះខ្ញុំ
mình đang chỉ giang mạch tê ôn cập hơi anh nè bàn tay tiếp phật thảm khó chiếm nâng ra xa có bất có chỉ lệnh anh hai bà pro chị mọc mà hai ông say chắp chui mười từ mới mình anh tê ខ្ញុំលើថាអ្នកស្រីមានផ្ទៃពោះ6 7ខែមែនទេការធ្វើដំណើរពីហុងសៀងមករាជធានីគឺមានការហត់នឿយពេកប្រហែលជាប៉ះពាល់គុណនៅក្នុងផ្ទៃហើយអ្នកទាំងអស់គ្នាចេញទៅក្រៅវិញសិនចុះចាំខ្ញុំមើលមើលបាទតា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 នេះអត់តែកាបងស្រីមិនអីទេស្រីស្រីខ្លាចបងផុតគឺដំណាក់កាលនេះវ៉ាងហ្វូសម្រាប់គាត់មិនអស់រួចទៅហើយទោះជាលើកនេះសម្រាប់មុនពេលក៏គេប្រហែលជាមិនអីដែរសង្ឃឹមចឹងទៅចាស់ស៊ូស៊ឺស៊ូស៊ឺពីបោះហើយអ្នកស្រីហូឈាមមិនឈប់ទេលោកបច្ចាអត់ខ្ញុំយ៉ាប់មិនដែរអ្នកស្រីប៉ះពាល់កងក្រុងតៃចំណែកខ្ញុំប្រឹងអស់លទ្ធភាពទៅហើយរឿងនេះគឺស្រេចទៅលើអ្នកស្រីខ្លួនឯងទេអំស្រីឆាប់រកវិធីជួយគេទៅចាហ្វាំហ្វូអូនត្រូវតែខំប្រមឲ្យបានបងស្រីបងស៊ូស៊ឺជប់មុនខ្ញុំយកសັບថាកូនកាត់មកដូចជាល្ងខ្ញុំដឹងថាមិនស្រួលហើយប៉ុន្តែខ្ញុំហើយនឹងបងបានគ្នាជាង10ឆ្នាំហើយបានប៉ុណ្ណឹងខ្ញុំពេញចិត្តណាស់ខ្ញុំមិនទៀមទាអ្វីទៀតទេនេះគឺជារឿងមួយល្អណាស់អូសំគុំគិតប្រដេប្រដាអូនពិតជាមិនអីទេបងសើពីមុនបងតែងឲ្យខ្ញុំថាអូនហ្វូខ្ញុំពិតជាអត់ណាខ្ញុំចង់ហៅបងថាបងសើតែខ្ញុំមិនហ៊ានហៅថ្ងៃនេះខ្ញុំហៅហើយបងសប្បាយចិត្តទេសប្បាយចិត្តសប្បាយចិត្តបងសើថ្ងៃក្រោយត្រូវស្ដាប់បង្គាប់ពុកត្រូវតែល្អចំពោះសេលៀនយកចិត្តទុកដាក់នឹងសុមាយបងតែងថាមនុស្សល្អក្នុងលោកច្រើនណាស់មិនឃើញមានអាក្រក់តែបងត្រូវតែប្រយ័ត្នខ្លួនផងបាទបាទសេលៀនបងស្រីខ្ញុំជឿចិត្តឯងណាថ្ងៃក្រោយសូមឯងជួយមើលថែបងស៊ឺឲ្យបានល្អផងហើយមើលថែសុម៉ៃផងបងស្រីចង់ជួយរបស់ម្យ៉ាងឲ្យឯងតែមិនដឹងថាជួយអីទេថ្ងៃនេះបងឲ្យកងដៃឯងមួយបងស្រីខ្ញុំមិនយកទេខ្ញុំមិនយកទេពាក់តើពាក់តើបងស្រីពីពេលនេះតើសូមឲ្យអ្នកទាំងពីរនៅឯបានសុខខ្ញុំនៅជាមួយម៉ែនៅជាមួយបងស្រីខ្ញុំពិតជាបានសុខហើយអូសំឡេងអូឈប់និយាយចឹងទៀតទៅស៊ូស៊ឺថ្នាំមកហើយឲ្យនាងហូបថ្នាំទៅបាទអូសំឡេងហូបថ្នាំទៅហូបទៅហូបទៅអូសំឡេងអស់ម្លេះ
rai. Bang Phu. Bang Srai. Bang Srai. Poi Srai. Bang Srai. Bang Phu. Poi Srai. ជាមួយនឹងឯទុលនឹងថ្ងៃនេះពុតជាប្រឹកប្រែងអស់ពីកម្លាំងកាយចិត្តទៅហើយតែបន្តឃើញឯមានអនាគតល្អក៏បន្តរួមសុបាយសំណុកជាមួយនឹងឯដែរកូនហ្វូរៀបការជួលគ្រូសាស្ត្រស៊ូគឺជាសំណងល្អនៃគ្រូសាស្ត្រស៊ូជាងដែរតែស្ដាយដាស់ ស្ដាយណាស់មនុស្សសក់ស្កូវមិនអាចជំនួសមនុស្សសក់ក្បាំងបានមឈូសរបស់វាកហ្វូរះសានៅវិហារសិង្ហកសិតចុះពេលដែលបដិជគុណឆៅលាវមកវិញធ្វើបន់ឲ្យគេបានរួចរាល់ជូនត្រឡប់ទៅស្រុកវិញបញ្ចុះក្នុងចែកដីជីដូនជីតាបាទខ្ញុំយល់ហើយពុក ថ្វាយព្រះពរព្រះអង្គមានប្រជញ្ញយឺនយូរក្រោកឡើងអរព្រះគុណព្រះអង្គព្រះអង្គក្រែងឲ្យស៊ូស៊ូចូលគាត់មែនទេមែនហើយ
วันเจนยื่นไอ้ซูซื้อโจกอลตาซูซื้อยังไม่จะหายกราบตูลเปรียงประปุ่นซูซื้อเติบแต่ชื่อสลับซูซื้อยกมาชุบประปุ่นบอกกัดตุกด่านกนกวิเฮสิงกัวเป็นนี่กำปองแต่การตุกนกวิเฮสิงกัวกึ่งจังไงประปุ่นซูซื้อนึกไม่อย่างนี้มันตอนอายุ30ชั่วนำพองให้ไอ้บ้านจะฉับสลับมาแล้วเปรียงขนมเนียมเจียประดิจีព្រះអង្គត្រូវតែចេះស្រឡាញ់មន្ត្រីស្រឡាញ់ប្រជារាស្ត្ររបស់ព្រះអង្គស៊ូស៊ឺស្លាប់ប្រពន្ធគួរឲ្យអាណិតខ្លាំងណាស់ព្រះមហាសត្យានីមានសម្បត្តិត្រឹមត្រូវពំនៅព្រះរាជបញ្ជារបស់យើងប្រទានវាងហ្វូកណាត់10កៃមកុដត្បូង1កងដៃគុជ1គូបន្តោង1គូព្រះអង្គទូបង្គំយល់ថាដូចជាមិនសមទេក្រាបទូលមន្ត្រីជាន់ខ្ពស់ទើបអាចទទួលរបស់ទាំងនេះបានរីឯស៊ូស៊ឺគ្រាន់តែជាមន្ត្រីថ្នាក់ទី7តែប៉ុណ្ណោះសូម្បីតែចូលសវនកម្មក៏គេមិនតមមានសិទ្ធិចូលដែរហើយនេះបានជាទទួលនៅប្រទានដ៏ធំធេងពីព្រះអង្គយ៉ាងនេះបើសិនជាធ្វើអញ្ចឹងប៉ះពាល់ដល់កិត្តិយសរបស់រាជវង្សភាពអល់ដល់រាជការជាមិនខានព្រះអង្គអ៊ូស៊ូនិយាយនេះត្រឹមត្រូវដាស់ស៊ូស៊ឺមានឋានៈទាបទទួលប្រទានបែបនេះវាមិនសមមន្ត្រីទាំងឡាយប្រកាសជាមានការរិះគន់ជាមិនខានទេលោកម្ចាស់ទាំងពីរដូចជាធន់ធ្ងោពេកហើយស៊ូស៊ឺថ្វាយត្បិតជាបត្រីតូចតាចតែមានទេពកោសល្យល្អថ្ងៃក្រោយក៏ជាឧបរាជក្នុងរាជការដែរព្រះរាជាប្រទានតើមានទោះខោអីហ្វាន់ជិនលោកតែងតែកាន់ជើងស៊ូស៊ឺនេះជាព្រះរាជបញ្ជារបស់ព្រះអង្គបានហើយបានហើយមិនបាច់ជជែកគ្នាទៀតទេនេះជាព្រះរាជបញ្ជារបស់ព្រះអង្គមិនមែនមន្ត្រីដូចជាពួកលោកអាចនិយាយគ្នាបាននោះទេព្រះរាជាយល់ដល់ស៊ូស៊ឺសម្រាប់កិច្ចការបានល្អហេតុនេះហើយនេះជាកិច្ចការចាំបាច់ខ្លាំងណាស់ធ្វើតាមនឹងចោះស៊ូស៊ឺគ្រាន់តែជាបត្រីតូចតាចប្រពន្ធគេស្លាប់បានទទួលការប្រទានពីព្រះអង្គនិងព្រះមហាសត្យានីយ៉ាងនេះទៅហើយមើលទៅថ្ងៃក្រោយគេនឹងទទួលដំណែងជាអបរាជជាបង្ខំលោកម្ចាស់ហានលោកយុលយ៉ាណាដែរពេលនេះយើងនៅតែជាឋានៈអបរាជនោះឡើយសុំទោសលោកម្ចាស់ខ្ញុំប្រើសម្ដីជ្រុលបន្តិចហើយស៊ូស៊ឺជាអបរាជអនាគតប្រពន្ធពេលនេះស្លាប់បាត់ទៅហើយអញ្ចឹងការបន្តយកប្រពន្ធដោះស្រាយយ៉ាងណាអ្នកទាំងអស់គ្នាសម្លឹងមើលខ្ញុំធ្វើអីលោកម្ចាស់អ្នកណាក៏ដឹងតែថាលោកម្ចាស់ឆ្លាញ់ស៊ូស៊ឺខ្ញុំមានកូនស្រីម្នាក់សុភាពរៀបសារដូច្នេះសូមលោកម្ចាស់មេត្តាជួយទំនាក់ទំនងផងមិនបានស៊ូស៊ឺនិងប្រពន្ធគេឆ្លាញ់គ្នាខ្លាំងណាស់ប្រពន្ធគេទើបតែស្លាប់រឿងអីយកប្រពន្ធថ្មីឆាប់ឆាប់ឡើយលោកម្ចាស់ខ្ញុំក៏មានកូនស្រីម្នាក់ដែរចូលចិត្តតែកំដាប់មានចំណោចិត្តដូចស៊ូស៊ឺបើសិនជាលោកម្ចាស់ព្រមជួយខ្ញុំខ្ញុំប្រកាសជាមិនភ្លេចគុណលោកម្ចាស់ទេអ្នកទាំងអស់គ្នាម្នាក់ម្នាក់សិតតែកើតនៅក្នុងឆ្នាំស្វាចង់តែតោគីទេអើជុលវៃជុលទៅជុលទៅអស់ចាស់អស់ចាស់អើល្អល្អណាស់ល្អណាស់វៃវៃទៀតវៃទៀតមាត់ជុលនេះមានឈ្មោះហៅថាវៃតបខ្លាហ្នឹងល្អណាស់ល្អណាស់មិនដែរចាញ់ទេវៃវៃខ្លាំងវៃវៃវៃអស់ខ្លាំងនៅក្នុងរាជការអ្នកណាក៏និយាយដែរថាស៊ូស៊ឺនឹងខ្លាចទៅជាអបរ័យហើយមុនពេលដែលអតីតប្រជាសោយទីវង្គត់ក៏បានផ្ដំលោកម្ចាស់ហ្វានឲ្យបណ្ដោះបណ្ដាលគេដែរបាទលោកម្ចាស់អ្នកណាក៏គេនិយាយដែរយើងយល់ថាស៊ូស៊ឺនៅក្មេងមានចិត្តអំនួតគេសរសេរប្រវត្តិសាស្ត្រដោយចិត្តឯងប៉ះពាល់ដល់ច្បាប់រាជការក្រោយមកនៅហ្វុងសៀងគឺជាអ្នកកាត់ក្តីតូចតាចមើលស្រាច្បាប់រាជការរាប់រយឆ្នាំហ៊ានធ្វើការកែប្រែទៀតក្នុងនាមយើងជាមន្ត្រីគ្រប់គ្រងការងាររាជការយើងមិនដែលនៅស្ងៀមទេហើយធ្វើការព្រមានច្រើនលើកប៉ុន្តែគេដោះស្រាយបានយ៉ាងស្រួលឈ្នះហើយឈ្នះទៀតពេលនេះនៅចំពោះព្រះភ័ក្រព្រះអង្គនៃព្រះមហាសត្យានីកាន់តែអស្ចារ្យថែមទៀតនៅក្នុងរាជការគ្មានអ្នកណាអាចប្រៀបជាមួយនឹងគេបានទេឬមួយថាយើងស្មានស៊ូស៊ឺខុសហើយបើសិនជាគេអាចឡើងធ្វើជាអបរ័យល្អល្អណាស់បែតហើយបែតហើយបាត់នេះពិតជាក្លាហានអស្ចារ្យបែតបើស៊ូស៊ឺមានទេពកោសល្យធ្វើជាអបរ័យយើងក៏ត្រូវតែយល់តាមសភាពការអូទីងទឹកចិត្តមនុស្សសម្រុះសម្រួលជាមួយនឹងគេដែរល្អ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 ណាស់ល្អអស្ចារ្យអស្ចារ្យមេតបក្លាហានបើសិនជាយើងជួយធ្វើការជំរុញគេ
hơi thằng ngày cái bàn chuột chỉ dương có miên quân sầm bạch chụp buộc kỳ đây lộ bạch cha mi tọp khả hàn đi tờ dương tên như bật tình tại trâu chụp đài pra rộp rồi đậm lật tình pra sợ đà lộ bạch cha cả sát sầm rạp sầy sát đào tớp chu đẹp khả hàn miết tại mi tọp khả hàn đi tì tớp sạ sầm nước ẩm nái rộp bọ lộ bạch cha លោកម្ចាស់នេះជាលិខិតជ័យរបស់ដំណាក់ប្រដំម្ចាស់វិញចង់ជ័យលោកម្ចាស់ចូលរួមកម្មវិធីមួយស៊ូស៊ឺយើងមានសំណាងល្អដោយសារតែឯងលោកម្ចាស់នេះគឺជាលិខិតសុំជួបរបស់លោកម្ចាស់វ៉ាងមកទៀតហើយអញ្ជើញចូលមកបាទលោកម្ចាស់សុខសប្បាយទេអូសួស្តីលោកម្ចាស់មករកខ្ញុំមានការអីអ្នកផ្សេងផ្សេងមករកលោកម្ចាស់ព្រោះទៅរឿងអីនោះខ្ញុំក៏មករកលោកម្ចាស់ព្រោះទៅរឿងនឹងដែរលោកម្ចាស់វាងឆាប់មើលលិខិតអញ្ជើញទាំងនេះក៏ដូចជាផ្ដុំទៅហើយព្រះអង្គម្ចាស់វៃព្រះអង្គម្ចាស់កៅព្រះអង្គម្ចាស់អ៊ីឈាន់និងមន្ត្រីជាច្រើនចង់តែយកកូនស្រីរបស់គេឲ្យរៀបការជាមួយនឹងស៊ូស៊ឺមើលទៅលោកប្រហែលជាមកយឺតបន្តិចហើយយ៉ាសូមលោកម្ចាស់ជួយសម្រួលកិច្ចការនេះផងទៅជើញគុយលោកម្ចាស់វាងតាមខ្ញុំយល់ពីចរិតរបស់ស៊ូស៊ឺគេឆ្លាញ់ប្រពន្ធរបស់គេណាស់មិនយកប្រពន្ធភ្លីបទេអត់បញ្ហាទេយើងភ្ជាប់ពាក្យឲ្យក៏បានដែរ3ឆ្នាំទៀតកូនស្រីខ្ញុំទើបតែអាយុ20ឆ្នាំដល់ពេលនោះចាំរៀបការក៏មិនទាន់ជ្រុលពេលដែរអើ20ឯងជាកូនក្រមុំចាស់ទៅហើយលោកម្ចាស់វាងមិនក៏ដាច់ចិត្តម្ល៉េះហើយកូនស្រីខ្ញុំគេនិយាយថាក្រៅពីស៊ូស៊ឺគេមិនរៀបការជាមួយអ្នកណាទេលោកម្ចាស់រឿងនេះមិនបែតកូនស្រីជាអ្នកនិយាយនោះប្រហែលជាលោកចេះតែបញ្ចប់បញ្ចូលនាងចំណែកខ្ញុំនឹងប្រឹងប្រែងតែសម្រាប់ឬមិនសម្រាប់ខ្ញុំក៏មិនហ៊ានសន្និដ្ឋានដែររឿងនេះគឺត្រូវពឹងលើលោកម្ចាស់ប្រឹងប្រែងជួយនៅពេលដែលសម្រាប់កិច្ចការខ្ញុំប្រកាសជានាំគ្រួសារអរគុណលោកម្ចាស់ដោយផ្ទាល់មិនអីទេលោកម្ចាស់វាងមានរឿងមួយខ្ញុំមិនយល់លោកមានទស្សនៈមិនល្អចំពោះស៊ូស៊ឺហេតុអីព្រមឲ្យកូនស្រីរបស់លោកម្ចាស់រៀបការជាមួយគេជាប្រពន្ធទី2កាលពីមុនផ្សេងប៉ុន្តែឥឡូវនេះគឺផ្សឹងយ៉ាងណាក៏ខ្ញុំជាគ្រូរបស់ស៊ូស៊ឺដែរគ្រាន់តែតឹងតែងចំពោះគេមានអីថាជាទស្សនៈខុសឆ្គងនោះលោកម្ចាស់ពិសារទៅពុកខំពិសារទៅពុកធ្វើតាមម្ដាយលោកគ្រូប៉ែលីវរឿងផ្សេងផ្សេងទុកមកខាងសម្រាប់អសុរទៅអើយបណ្ឌិតស្បាថាយើងក៏ចេះឈឺដែរចំដាក់យើងក៏យល់ពីវិជ្ជាពេទ្យខ្លះដែរគេថាពេទ្យមិនព្យាបាលខ្លួនឯងថ្ងៃនេះទើបយើងយល់រាល់កិច្ចការដែលពុកកំពុងតែធ្វើទុកវាម្ល៉េះសិនទៅច្បាប់ទម្លាប់ច្រើនចំនួនមកហើយក្នុងពេលភ្លាមនេះប្រកាសជាធ្វើមិនទាន់ទេរៀបចំច្បាប់ទម្លាប់ឡើងវិញយើងមិនខ្វល់ទេតែបើយើងបិទភ្នែកចិត្តយើងក៏នឹកឃើញដល់ម្ដាយរបស់ឯងបងស្រីឯងព្រមទាំងកូនហ្វូគ្រួសារយើងហេតុអីតែតែឲ្យស្រីស្រីដកមុខទៅមុនលោកម្ចាស់លោកអ៊ំសំពុកក៏ពិបាកចិត្តទៀតបើសិនជាពុកមានបញ្ហាអីនោះព្រលឹងរបស់ម៉ែប្រកាសជាមិនស្ងប់ទេស៊ូស៊ឺនិយាយត្រូវសំលោកម្ចាស់ថាខ្លួននេះបានល្អផងយឺដឹកហើយស៊ូស៊ឺពីបសន្ធមិនយើងបានទោះទីថាប្របាទថ្ងៃនេះឯប្រហែលជាមានកិច្ចការត្រូវរំខានច្រើនតើឯយល់ទីពួកឯងចេញទៅវិញសិនចុះយើងហត់ណាស់យើងចង់ដេកមួយផ្លែអញ្ចឹងបានពុកសម្រាប់អសុលទៅព្រះមេតា
ព្រះមាតាជួយដោះស្រាយបាត់ផងនាងកុំនិយាយប្រទេសផ្ដារឿងយកប្រពន្ធជារឿងធំលុះត្រាតែស៊ូស៊ឺជាអ្នកយល់ព្រមដល់ខ្លួនឯងរឿងអីគេមិនយល់ព្រមកាលពី3ឆ្នាំមុនព្រះស្វាមីរបស់បុតបានស្លាប់ទៅបាត់បុតក៏នៅតែម្នាក់ឯងដែរម្យ៉ាងទៀតនៅរៀបអភិសេកជាមួយបុតអ្នកណាក៏ចង់ដែរព្រះមេដាសូមព្រះមេដាជួយនិយាយជាមួយគេទៅមើលស៊ូស៊ឺមានទេពកោសល្យល្អលើគេចរិតមានការអំនួតមិនចុះចាញ់អ្នកណាឡើយមិនមែនជាមនុស្សធម្មតាទេជើងក្រែងមនុស្សនៅក្នុងរាជវង្សក៏គេមិនខ្វល់ដែរទោះជាគេខាងយ៉ាងណាក៏ដោយឲ្យតែព្រះមេដាព្រមជួយនោះគឺជាការល្អណាស់ស៊ូស៊ឺរឿងអីដែលគេមិនយល់ព្រមនោះម្យ៉ាងទៀតគាត់អាយុ30ត្រូវតែយកប្រពន្ធចុងមិនក្រោយដូចតែគ្នាទេហេតុអីក៏មិនដឹងព្រះនាងរីឯមន្ត្រីដតីទៀតនោះក៏ចង់ឲ្យកូនស្រីរៀបការជាមួយគាត់ក៏ព្រោះតែមានកំណត់ម្យ៉ាងដែរព្រះមេដាជួយគិតគូរដល់ខ្ញុំម្ចាស់ផងទៅអ្វីដែលបុត្រីនិយាយនេះសំហេតុសំផលណាស់ខ្ញុំម្ចាស់អរប្រគុណព្រះមេដាខ្ញុំម្ចាស់ដឹងថាព្រះមេដាសប្បាយខ្ញុំម្ចាស់ណានាងមិនខុសកាលពី10ឆ្នាំមុនទេ10ឆ្នាំហើយបានកន្លងផុតទៅហើយយើងទៅគោះទ្វារគ្រួសារស៊ូកំពុងតែកាន់ទុកបើសិនជាយើងនិយាយខ្លាំងពេកឯងជួយទាញដៃឲ្យយើងផងបាទទៅគោះទ្វារទៅបាទអាយ៉ាលោកម្ចាស់វ៉ានឆាប់ចូលទៅក្នុងទៅឯណាលោកម្ចាស់លោកម្ចាស់ឈឺធ្ងន់សម្រាប់នៅលើគ្រែយូរហើយI'm not afraid to die.